ប្រធាននាយកតបដីប្រេស៊ីលលូឡាខាងសម្បាចម្ពោះការតែងតាំងលោកអនសេលូទីជាគ្រូបង្វឹកក្រុមជំនួយចិត្តប្រធាននាយកតបដីប្រេស៊ីលលោកលាវីស Enasio Lula da Silva មានការអានចិត្តចំពោះការសម្ rais ចិត្តរបស់អ្នកទទួលខុសត្រូវបាល់ទាត់ក្នុងប្រទេសក្នុងការតែងតាំងលោក Ronaldo de Assis របស់ក្លឹប Real Madrid ជាគ្រូបង្វឹករបស់ក្រុម Samba នៅឆ្នាំក្រោយក្លឹបយកនៅអាមេរិកខាងត្បូងបានដាក់អ្នកចាត់ការទូទៅក្លឹប Fluminense គឺលោក Fernando Diniz ជាអ្នកមើលការខុសត្រូវជាមួយនឹងលោក Anselotti ក្រុមនឹងកាន់ការប្រកួតពីរង្វាន់ Copa America ឆ្នាំ2024ម្តောមានការ ជាជាផ្លើការអំពីការត任តាំងលោកអនសេលូទីដែលដំណងជាដំណល់មកដល់ໃນឆ្នាំក្រោយកេសនីយ៉ារបស់សេលទីនៅក្លឹបរីម៉ាត្រីតនឹងផត់កំណត់នៅខែមិថុនាឆ្នាំ2024ក្លឹបយកនៅអាមេរិកខាងត្បូងมันមានអ្នកចាត់ការអចិន្ត្រៃយ៍មកពីប្រទេសឡាវចាប់តាំងពីឆ្នាំ1925អាចប្រហែលជាលោកលូឡាចរិសាប្រពៃនេះនៃការត任តាំងគ្រួងវឹកខាងស្រុកបរិយាយុ77ឆ្នាំបានប្រាប់បណ្ដាញទូរទស្សន៍ប្រេស៊ីល SBT ថា ក៏មិនដែលធ្វើជាក្រុមបង្វង់របស់អ៊ីតាលីទេហើយអ្វីបានជាគាត់មិនអាចដោះស្រាយបញ្ហាអ៊ីតាលីដែលមិនបានលេងខ្នង World Cup ចុងក្រោយល្វីសអេនរីហ្គេចောင်း PSG ចោះតម្លៃខារលើកោដៅរបស់អាល់ហ៊ីឡាល់ អ្នកចិត្តការថ្មីរបស់ក្លឹប Paris <laughs> Saint-Germain លោក Luis Enrique បានជំរុញឲ្យក្លឹបចាប់តាំងពីលក្ខខណ្ឌលើកដៅរបស់ Al Hilal គឺកីឡាករ Bernardo Silva Silva បានបដិសេធចំហរក្នុងការចាកចេញពីក្លឹប Manchester City <laughs> នៅរដូវក្តៅនេះកីឡាករសញ្ជាតិព័រទុយហ្គាល់រូបនេះនៅសល់កុងត្រារយៈពេល2ឆ្នាំនៅ Manchester City <laughs> ប៉ុន្តែគាត់ត្រូវបានផ្សារភ្ជាប់ជាមួយនឹង PSG និង Barcelona យោងតាមប្របាយការណ៍របស់ El Nacional Silva បានក្លាយជាគោដៅ កំពូលសម្រាប់អេនរីហ្គេនៅ PSG អតីតគ្រូបង្វឹកការរំជឿចិត្តអេស្ប៉ាញរកនេះបានស្នើក្លឹបទីក្រុងប៉ារីសឲ្យជំរុញដល់កីឡាករវ័យ28ឆ្នាំនោះនេះហើយវាអាចនឹងចំណាយអស់80លានអឺរ៉ូស៊ីលវាបានបង្ហើបចំហរពីអនាគតនៃការចែកចែងរបស់គាត់ហើយបានអះអាងថាការសម្ដែងចិត្តនឹងត្រូវបានធ្វើឡើងនៅក្រៅລະດើកណ្តាលនេះអដាគូលឺបង្ហាញខ្លួនជាផ្លកានៅរៀលម៉ាឌ្រីតនឹងទទួលបានឲ្យលេខ24 កព so ីថ្ងៃព្រហស្បតិ៍ក្លឹបរីម៉ាត្រីតបានប្រកាសពីការចុះកិច្ចសន្យាលើកកីឡាករ Adaguole ដៃផ្ទេរពីក្លឹប Fenerbahce មកកាន់ទឹកដី Santiago Bernabeu កីឡាករវ័យក្មេងសញ្ជាតិទួរគីបានចុះកុងត្រារយៈពេល6ឆ្នាំជាមួយក្លឹប Los Milanco ក្នុងតម្លៃ20លានអឺរ៉ូហើយទទួលបាននៅអាយុលេខ24តារាចារបង្ហាញសមត្ថភាពដ៏អស្ចារ្យរបស់គាត់ជាមួយក្លឹបទួរគីគាត់ត្រូវបានគេដឹងថា Messi ទួរគី ក្រោយមកដល់ក្លឹបអាទ្រីសសភ្លាមៗនោះគូលឺបានថ្លែងក្នុងសន្និសិទសារព័ត៌មានថាខ្ញុំចង់คลายជីវរៈបរោះម្នាក់របស់ក្លឹបរេម៉ាត្រីតគួរឲ្យដឹងដែលថាកីឡាករវ័យ18ឆ្នាំសម្បជោទីបាន6គ្រាប់ក្នុងការបង្ហាញខ្លួន35លើកសម្រាប់ហ្វុនាបាសការប្រដៅការមុនក៏ក៏ត្រូវបានផ្សារភ្ជាប់ជាមួយនឹងក្លឹបបាសេឡូណា, Manchester City, Arsenal និងយុគសោលមុនពេលផ្លាស់ទៅកាន់រៀលម៉ាត្រីត Real Madrid ត្រៀមផ្ដោតជូនតារាឆ្នើម PSG Kylian Mbappe កុងត្រា5ឆ្នាំនិងប្រាក់ខែ50លានរ៉ូក្លឹប Real Madrid ត្រូវបាននិយាយការថាបានផ្ដោតប្រឈមដកខ្សែប្រយុទ្ធ Kylian Mbappe របស់ក្លឹប Paris Saint-Germain ចំនួន50លានរ៉ូប្រសិនបើកត់ចូលរួមជាមួយក្លឹបអេស្ប៉ាញនៅរដូវក្ដៅនេះ អនាគតនៃម្ចាស់ជើងឯក World Cup ឆ្នាំ2018កម្ពុជាលេចចេញជារឿងរ៉ាវឡើងក្លណៈដែល PSG បានផ្ដោតឲ្យសានណាវ៉ាតដល់អេមបេប៉េដើម្បីជំរុញការបន្តកងតារាថ្មីរយៈពេល1ឆ្នាំនៅក្នុងកិច្ចសន្យាបច្ចុប្បន្នរបស់គាត់នៅចុងខែនេះឬចាក់ចេញរដូវក្តៅនេះដែលអនុញ្ញាតឲ្យក្រុមទីក្រុងប៉ារីសទទួលបានលុយចោហបៅ២ចំនួនទឹកប្រាក់ក្នុងថ្លៃផ្ទេវាត្រូវបានគេរាយការណ៍ថាពួកគេបានដាក់តម្លៃ200លានអឺរ៉ូលើអេមបេប៉េឲ្យបាក់ជំហរក្នុងការចរចាប្រ سن បា ក្លឹបណាមួយត្រូវគ្នានឹងតម្លៃរបស់ពួកគេដែលចង់បានយោងតាមខារដេណាសឺក្លឹបរេមាប៉ាត្រីតបម្រើចំភ្នាក់ងាររ៉ៃវត្ថុយ៉ាល់អលអានតេតោងនឹងដំណើរការដែលពួកគេនឹងផ្ទេអេមបេប៉េពួកគេត្រៀមបដល់ជូនអេមបេប៉េក្នុងកិច្ចសន្យារយៈពេល5ឆ្នាំជាមួយនឹងប្រាក់ខែ50លានអឺរ៉ូកិច្ចសន្យានេះនឹងរួមបញ្ចូលលក្ខខណ្ឌទិញផ្ដាច់ដែលមានតម្លៃ1000លានអឺរ៉ូទោះជាយ៉ាងណាក៏ដោយភ្នាក់ងាររបស់ម៉ាត្រីតគឺដើម្បីចុះតារាខាលអេមបេប៉េនៅលើកដៅក្រៅកណដៃពួកគេមិនមាន ចេតនាចង់ជួប PSG ដើម្បីពិភាក្សាចំពោះដំឡៃ200លានរ៉ូឡែ។ Bayern ខាត់ការតិចិតក្នុងការផ្ទែយកខ្សែការពារ Kim Min-jae ។ក្លឹបបាយឺនមនិចខាត់ការតិចិតក្នុងការផ្ទែយកជាផ្លូវការនៅខ្សែការពារ Kim Min-jae ។យោងតាមការចុះខ្សែរបស់លោក Fabrizio Romano ខ្សែការពារ Kim Min-jae បានធ្វើបានសម្រេចក្នុងការពិនិត្យសុខភាពដើម្បីចូលរួមជាមួយក្លឹប Bayern Munich ។ នេះមាននេថាជំនាញបន្ទប់គឺបាយុននឹងតែងផ្ដាច់កុងត្រារបស់កីឡាករកូរ៉េខាងត្បូងពីក្លឹបអ៊ីតាលីណាប៉ូលីក្នុងដំណ័យទឹកប្រាក់ប្រមាណ50លីណារ៉ូបន្ទាប់ពីរូចរាល់ដំណាក់ការនេះកីឡាករនឹងខ្ល้ายជីខ្សែការពាររបស់បាយុនជីផ្លើការខ្សែការពារវ័យ27ឆ្នាំគឺមីនជេបានបង្ហាញទំនឹងលែងដល់ល្អឲ្យក្លឹបណាប៉ូលីក្នុងរដូវកាល2022-2023ដែលបានរួមចំណាយជួយក្លឹបឈ្នះពានសេរីអេជាលឺតម្បងក្នុងរយៈពេលជាង30 សាប់ឆ្នាំ Sven Stiger បន្ទោះប៉េកាឌីយាឡាថាជាអ្នកធ្វើឲ្យបាល់ទាត់អាឡឺម៉ង់ធ្លាក់ចុះអតីតខ្សែបម្រើក្រុមជម្រើសជាតិអាឡឺម៉ង់លោក Bastien Sven Stiger បានស្ដីបន្ទោះលោកប៉េកាឌីយាឡាចំពោះការធ្លាក់ចុះរបស់ក្រុមជម្រើសជាតិថ្លែងជាមួយ Talk Sport លោក Sven Stiger បានអាងថាពួកគេបានបាត់បង់តម្លៃរបស់ពួកគេដោយសារតែអ្នកគ្រប់គ្រងក្លឹប Manchester City Seven Tiger បានដៃយេថានៅពេលដែលបកដីយាឡាមកចូលរួមជាមួយបយេម៉ានិច ពេលដែលគាត់នៅដល់ប្រទេសយើងមនុស្សគ្រប់គ្នាជឿថាពួកយើងត្រូវតែលេងបាល់ទាត់បែបនេះដូចជាបាល់ក្លេនិងអ្វីៗគ្រប់យ៉ាងយើងដូចជាបាត់បង់តម្លៃរបស់យើង Sven Steiger លេងក្រាមការដឹកនាំរបស់លោក Gydilla ចំនួនពីររដូវកាលនៅ Bayern Munich បន្ទាប់មកគាត់បានចាកចេញពីក្លឹបនៅឆ្នាំ2015គណៈពេលដែល Gydilla បានចូលរួមជាមួយ Manchester City ក្នុងឆ្នាំ2016 O'Nana យល់ព្រមលើកិច្ចសន្យាជាមួយ Manchester United អ្នកចាំទី Andre Onana របស់ក្លឹប Inter Milan បានយល់ព្រមលក្ខខណ្ឌថ្ទល់ខ្លួនជាមួយក្លឹប Manchester United តាមការសាយត Holland The Telegraph បានរាយការណ៍គ្រូបង្វឹករបស់ក្រុមបេសកកម្មលោក Erik ten Hag បានធ្វើឲ្យអូណານាជាជម្រើសទី1របស់គាត់ដើម្បីជំនួសដេវីឌឌីហ៊ីដែលបានផាត់កង់ត្រាសំណាដីនថ្លៃចុងក្រោយគឺមានតម្លៃ38.5លានប៉ោនបូកនឹង4.2លានប៉ោនជាប្រាក់បន្ថែមនិងប្រាក់លឹកទឹកចិត្តតួលេខនៃក្លឹបអ៊ីនទើសង្ឃឹមថានឹងទទួលបានសម្រាប់កីឡាករវ័យ27ឆ្នាំគឺ55លានអឺរ៉ូឬ47លានប៉ោនហើយមានការរំពឹងទុកថាភាគីទាំងអស់នឹងឈានដល់ការព្រមព្រៀងគ្នានឹងប៉ុន្មានថ្ងៃខាងមុខនេះបាន អំពីលើការចរចាជាមួយក្លឹប Inter United ក្នុងពេលដំណើរគ្នាបណ្ឌិតជួយជាមួយអូណូណានឹងបានយល់ព្រមលក្ខខណ្ឌតខ្លួនជាមួយអ្នកចាំទីសញ្ជាតិកាម៉ារូនដែលមានបំណងចង់ជួបជុំគ្នាសាច់ថ្មីជាមួយលោក Erik ten Hag នៅទឹកដី Old Trafford មិនមែន Real Madrid ទេ Mbappe ទម្លាយថាម្ដាយរបស់គាត់គឺចង់ឲ្យគាត់ផ្លាស់ទៅលេងនៅក្លឹបយកមួយនេះខ្សែប្រតិឆ្នើមកីឡាករ Kylian Mbappe បានរំលឹកលើពាក្យសម្ដីចាស់ចាស់របស់ម្ដាយគាត់ដែលចង់ឲ្យគាត់ផ្លាស់ទៅលេងនៅ Liverpool ហើយស្រាប់តែជាមួយក្លឹបនេះ ក្លឹបហងក្រហមពេលនេះត្រូវបានជារីកាថាក៏កំពុងចាប់អារម្មណ៍ចង់បានខ្សែប្រយុទ្ធវ័យ24ឆ្នាំពីក្លឹបប៉ារីសិនជែមែនផងដែរអេមបេប៉េបានបញ្ជាក់ថាការពីរដូវក្តៅមុនគាត់ក៏ចាប់អារម្មណ៍ចង់ផ្លាស់ទៅលីគបារីប្រទេសចុងក្រោយគាត់ក៏សម្ raiz ຈັດស្នាក់នៅទឹកដី Park de Strain បន្តវិញគាត់បានបញ្បន្ថែមទៀតថាកាលពីឆ្នាំ2017នៅពេលគាត់ចាក់ចេញពីមុនរកគាត់ក៏ស្ទើរតែបានទៅចូលរួមជាមួយហងក្រហមដែរប៉ុន្តែជ្រើសចុងក្រោយគាត់ក៏ជ្រើសលេងនៅក្នុងប្រទេស barang បន្តឆ្ល lãi ប្រាប់កាសែត Daily Telegraph កាលពីឆ្នាំ2022 MP បាទនិយាយយ៉ាងដូចនេះថាពុយយើងក៏បានចែកគ្នាខ្លះខ្លះដែរប៉ុន្តែមិនស៊ីចម្រៅដូចទេពុយយើងបានចែកគ្នាបន្តិចបន្តួចខ្ញុំបានចែកគ្នាក្នុងការផ្លាស់ Liverpool ដោយសារតែនៅទីនេះជាក្លឹបសนับสนุนចិត្តរបស់ម្ដាយខ្ញុំម្ដាយរបស់ខ្ញុំគឺស្រឡាញ់ Liverpool ណាខ្ញុំមិនដឹងថាហត់អ្វីទេអ្នកអាចទៅសួរគាត់បាន ទីនោះគឺជាក្លឹបដ៏អស្ចារ្យហើយពួកយើងបានជួបពួកគេកាលពី5ឆ្នាំមុននៅពេលខ្ញុំលេងនៅម៉ុងតាកូខ្ញុំបានជួបពួកគេទីនោះគឺជាក្លឹបដ៏ធំ Saliba បន្តរួមរស់ជាមួយ Arsenal ខ្សែការពារ William Saliba បន្តកុងត្រារយៈពេល4ឆ្នាំជាមួយក្លឹប Arsenal នេះបើតាមការចុះផ្សាយរបស់ Goal ក្នុងកុងត្រាថ្មី Saliba នឹងទទួលបានប្រាក់ឈ្នួលដល់ទៅ10លានផោនក្នុងមួយឆ្នាំហើយមានសិផលភាពដល់ឆ្នាំ2027យោងតាមប្រពន្ធដដែលក្លឹប Arsenal នឹងប្រកាសដំណឹងនេះជាផ្លូវការនាពេលឆាប់ៗខាងមុខកីឡាករសញ្ជាតិបារាំងវ័យ22ឆ្នាំ Saliba បានបង្ហាញថា រងលេងយ៉ាងល្អគួយក៏សម្គាល់ក្នុងរដូវកាល2022 2023ដែលលេងសរុប33ប្រកួតនិងសុតចោល3គ្រាប់ឲ្យកំភ្លឹងធំអាសេណាល់ Lukas Svenstiger ប្រាប់អីខេនផ្លាស់ទៅក្លឹបមួយនេះបើចង់ឈ្នះទាំងលីកឬ UCL ជើងចាស់លោក Bastian Svenstiger បានណែនាំឲ្យខ្សែប្រយុទ្ធជម្រើសជាតិអង់គ្លេសកីឡាករ Harry Kane ចាក់ចែងពី Tottenham Hotspur ផ្លាស់ទៅចូលរួមជាមួយក្រុម Bayern Munich បារុ كي ចង់ឈ្នះលីកឬ Champions League ក្នុងអាជីពជាកីឡាករបើទោះជាប៉ុណ្ណា Kane គឺរកគេនេសាល់កង់ត្រារយៈពេលមួយរដូវកាលទៀតជាមួយ Spurs ប៉ុន្តែនៅរដូវក្តៅនេះ ប្រយុទ្ធវ័យ29ឆ្នាំហាក់មិនចង់ស្នាក់នៅទឹកដី Tottenham Stadium បន្តទៀតដោយថ្មីថ្មីនេះក៏មានក្លឹបធំៗនៅអឺរ៉ុបចាប់អារម្មណ៍ចង់បានរកគេផងដែរដូចជា Manchester United Real Madrid និងចុងក្រោយនេះមាន Bayern Munich ជាដើមខ្លាំងក្នុងកំណងកិច្ចសម្ភារជាមួយ Talk Sport លោក Sven Steiger វិរៈបរិយារបស់ Bayern Munich និងក្រុមជម្រើសជាតិអាល្លឺម៉ង់មិនមានប្រសាសន៍យ៉ាងដូចនេះថា Bayern Munich គឺកំពុងស្វែងរកខ្សែប្រយុទ្ធថ្មីបំនិះ ទនទីជាខ្សែប្រយុទ្ធដូចជារបឺតលេវ៉ាន់ដូវស្គីអីចឹងឈុតផោម៉ូធីងគឺមិនទាន់ល្អគ្រប់គ្រាន់នៅឡើយទេសម្រាប់បាយឺម៉ានិចហើយដូចឆ្នេះគាត់គ្រាន់តែស្ថិតនៅក្នុងកម្រង B របស់ក្លឹបបំណោះប៉ុន្តែប៉ុណ្ណោះបាយឺម៉ានិចគេគួរតែគិតគូចោះកងត្រាយកហារីខេនគាត់ខេនគួរតែឈូខ្លួនឯងថាគាត់ចង់ឈ្នះពានលីកឬក៏ពានអ្វីមួយក្នុងអាជីពជាកីឡាករបាទរបស់គាត់ដែរទេដូចជាពានអ្វីមួយឬក៏ឆេមពៀនស្លីកជាដៅ Mason Greenwood ក៏រងនឹងចចឆេងពី Manchester United ទៅកាន់ក្លឹបថ្មីក្លឹប Manchester United ក៏បានបញ្ជូន Mason Greenwood ក្នុងលក្ខខណ្ឌខ្ចីជើងទៅកាន់ក្លឹប Atalanta Greenwood ត្រូវបានបញ្ចុលក្នុងបញ្ជីកីឡាកររបស់ United ដែលត្រូវបានរសារទុកមុនរដូវកាក្រោយចាប់ផ្ដើមប៉ុន្តែខ្សែប្រយុទ្ធរូបនេះមិនស្ថិតក្នុងចំណោមអ្នកដែលត្រឡប់មកហាត់មុនរដូវកានៅ Carrington ក្នុងសប្តាហ៍នេះទេសារព័ត៌មាន Manchester Evening News បានរាយការថាលោកចូនមើទុក និយោបណៃបាទតរបស់ឆណេធិតបានពិភាក្សាយ៉ាងទូលំទូលាយជាមួយមន្ត្រីរបស់អតឡង់តាគណៈពេលដែលគម្ពុជាភាសាផងដែរអំពីកិច្ចព្រមព្រៀងដែលអាចធ្វើទៅបានដើម្បីចុះទៅលេខាលើខ្សែប្រយុទ្ធរាមុសហូឆ្លុនបីសីក្រហមចង់ឲ្យ கிர ិនវ ூட் ខ្ចីជើងពេញរដូវកាលក្រោយ Zaka ចាក់ចេញពី Arsenal ទៅចូលរួមជាមួយ Bayer Leverkusen ខ្សែបម្រើចម្ន្តស្វីស Granit Zaka បញ្ចប់កาส្នាក់នៅរយៈពេល7ឆ្នាំរបស់គាត់នៅកីឡដ្ឋាន Emirates របស់ក្រុម Arsenal ដើម្បីផ្លាស់ទៅកាន់ក្លឹប Bayer Leverkusen នៅក្នុងក្របខ័ណ្ឌនៃប្រទេសអាល្លឺម៉ង់កីឡាករវ័យ30ឆ្នាំរូបនេះបានចូលរួមជាមួយ Arsenal ក្នុងឆ្នាំ2016ពីក្លឹប បរាជ័យមកឆេងក្លាប់បាច់ឲ្យបានចូលលេងចំនួន225ដងក្នុងក្របខ័ណ្ឌព្រីមៀរលីកដោយស៊ំជើទីបាន17គ្រាប់ ក្នុងកំឡុងពេល7រដូវកាលរបស់គាត់នៅក្លឹបថាន់អ៊ីមារ៉េតសាកាបានជួយក្រុមកំភ្លឹកធំឈ្នះពាន FA Cup ចំនួន2ដងនិងពានរបស់ Community Shield 2ដងនៅក្នុងការប្រកួតចុងក្រោយរបស់គាត់សម្រាប់ក្លឹបសាកាស័ក្តិបញ្ចើទីបានពីរគ្រាប់គណៈដោយអាសណាល់បានបញ្ចប់រដូវកាល2022-2023របស់ពួកគេជាមួយនឹងជាចំណេះ5ទល់លើ Wolverhampton Wanderers សម្បកុនសម្រាប់ការទស្សនាសូមជម្រាបលា